ហើយមិនតែប៉ុណ្ណោះអាត្មាក៏សូមលើកអំពីអានិសង្ឃដែលញោមបានធ្វើកសាងវត្តវត្តអារាមនេះព្រះអង្គសម្ដែងទុកនៅក្នុងសត្តមៈសូត្រគម្ពីរសង្យុត្តនិកាយត្រង់ទេវតាសង្យុត្តសត្តមៈសូត្រទី7សគាធវៈពេលនោះទេវតាចូលទូលសួរព្រះអង្គថាបុណ្យធ្វើបុណ្យអីបានគ្រប់មុខទាំងអស់ព្រះពុទ្ធសម្ដែងថាយោចសពតតោហោតិយោទទាតិឧបស្សយ៉ាងអ្នកណាកសាងទីសំណាក់ផាអាស្រ័យអ្នកនោះឯងឈ្មោះថាបានបុណ្យគ្រប់មុខបានគ្រប់មុខយ៉ាងម៉េចអាចចុះបើឲ្យគេហូបបាយហាលភ្លៀងមិនឆ្ងាញ់តលហូបបាយក្នុងម្លប់អញ្ចឹងម្លប់ជួយឲ្យបាយវាឆ្ងាញ់តែមិនត្រឹមតែបានជ្រកទេដល់តែអ្នកឈឺតែដេកហាលភ្លៀងក៏មិនជាតលមកដេកក្នុងម្លប់អញ្ចឹងវាជួយឲ្យគេជាជំងឺដែរតាដល់តែស្ដាប់ធម៌នៅហាលក្តៅក៏មិនព្រោះតលចូលមកម្លប់អញ្ចឹងជួយឲ្យធម៌ព្រោះដែរតាឃើញទេទីសនាសនៈវាជួយគ្រប់មុខទាំងដេកនៅអីក៏បានទេវតាថាចុះបុណ្យយូរជាងគេវែងជាងគេធ្វើបុណ្យអីថាកសាងទីសនាសនៈបានយូរជាងគេវែងជាងគេព្រោះប្រគេនចង្ហាន់ឆាន់តែមួយពេលអស់ប្រគេនភេទជ្ជៈអីហ្នឹងឆាន់តែមួយពេលពីរពេលអស់ប្រគេនជាពរតែ5 6ឆ្នាំអស់កសាងកុដិសាលាព្រះវិហារប្រគេនលោកមិនមែនមួយឆ្នាំអស់ហើយណាញោមមួយជីវិតណាញោមណាបានបុណ្យទាំងយប់ទាំងថ្ងៃបានព្រះអង្គនៃទេវតាសួរតទៀតបបិទ្ធព្រះអង្គដោយចម្រើនបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកណាខ្លះដែលបរិបូរដោយធម៌ប្រកបដោយសិលនឹងទៅកើតក្នុងឋានសួគ៌បានព្រះអង្គសម្ដែងថាអារាមរូបាវណ្ណរូបាយេជនីសេតុការកាបបញ្ចឧតបានញ្ចយេតតន្តិឧបស្សយ៉ាងទេសង្តិវាចរិតតោចសទាបញ្ញប្រវត្តិតិធម្មត្ថាសីលសម្បណ្ណោទេជនីសកគិមីណូមនាលទេវតាបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកនេះបរិបូរដោយធម៌ប្រកបដោយសិលនឹងទៅកើតក្នុងឋានសួគ៌តើពួកណាមួយអារាមរូបាអ្នកណាធ្វើទីកន្លែងណាមួយឲ្យជាអារាមគឺកន្លែងស្រស់ស្អាតអារាមនឹងមកពីភាសាបាលីនឹងគឺធ្វើអារាមនឹងធ្វើឲ្យចិត្តរីករាយស្អាតដូចយើងហៅថារមណីយដ្ឋានអារម្មណ៍អារាមនឹងដូចតែរបៀបដូចថាធ្វើឲ្យអារម្មណ៍រីករាយជ្រះថ្លាខឹងប្តីល្អូច្រើនចូលមកវត្តបាត់ខឹងណែប្រពន្ធល្អូច្រើនតានឹងខឹងយាយគាត់ល្អូច្រើនគាត់ចូលមកវត្តឃើញតែវត្តទៅវាស្រឡះមុខមាត់បាត់ខឹងអ្នកមានទុក្ខលំបាកចូលមកវត្តបាត់ទុក្ខកន្លែងដែលធ្វើឲ្យទៅជារមណីយដ្ឋានមានកម្មចដើមានផ្លូវមានសួនច្បារផ្កាភ្ញីចបាចបៃមានលតីមហាហង្សតយងយុទ្ធផ្កានួនស្រីរៀបចំទីកន្លែងឲ្យមើលទៅស្រស់ស្អាតគេហៅអ្នកកសាងអារាមបានបុណ្យទាំងយប់ទាំងថ្ងៃទី2វណ្ណៈរូបាអ្នកដាំដើមឈើធំជាម្លប់សម្រាប់គេជ្រកកោនឬថែរក្សាការពារព្រៃឈើគេស្រាប់ឲ្យគេជ្រកកោនបានបុណ្យទាំងយប់ទាំងថ្ងៃយេជនីសេតុការកានណាកសាងថ្នល់ស្ពានសាលារៀនមន្ទីរពេទ្យចេញថ្លៃទុកដរឲ្យគេឆ្លងជាដើមបានបុណ្យទាំងយប់ទាំងថ្ងៃមួយទៀតឧតបានញ្ចៈនណាធ្វើអាងធ្វើបាក់សាំងធ្វើពីងទឹកធ្វើស្រះទឹកធ្វើដងទឹកឲ្យគេងូតគេផឹកប្រើប្រាស់យប់ថ្ងៃបានបុណ្យទាំងយប់ទាំងថ្ងៃមួយទៀតអ្នកកសាងទីសំណាក់ផាអាស្រ័យទីឧបស័យបានបុណ្យទាំងយប់ទាំងថ្ងៃទីសំណាក់ផាអាស្រ័យជាសេនាសនៈពុទ្ធចែកចេញជា4មញ្ចបៃថសេនាសនៈគ្រឿងក្រែទូតុកតាំងអានឹងរបស់តាបកែណាស់បកែកាប់បកែចាំងឃើញទូឃើញតុកឃើញតាំងបាក់បែកនាំគ្នាមកជួសជុលមកធ្វើហើយទី2សន្ធតសេនាសនៈអានេះខាងយាយម្ដងខាងកតិលខាងលើកតិលខាងក្រោមកំរាលខាងលើកំរាលខាងក្រោមគឺសម្រាប់យើងអង្គុយសម្រាប់ធ្វើពីដានរនាំងវាំងនោនអានឹងរបស់យាយបកែណាស់ឯទី3គេហៅថាវិហារសេនាសនៈរាប់ទាំងពហិទាំងកុដទាំងសាលាឯទី4ឱកាសសេនាសនៈបរិវេណវត្តទាំងមូលតាំងពីលបងតាំងពីខ្លោងទ្វារអ្នកណាកសាងរបស់ទាំងនេះបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃបុគ្គលនេះហើយបរិបូរដោយធម៌ប្រកបដោយសិលនឹងទៅកើតក្នុងឋានសួគ៌ណាញោមណាពេលចុះត្រឡប់ពីឋានសួគ៌មកវិញបានផ្ទះធំទំនំខ្ពស់មានដីមានធ្លីច្រើនកន្លែងមានផ្ទះហើយរបស់របរប្រើប្រាស់មិនខ្វះពីទូពីតុកពីតាំងពីរបស់របរសពយ៉ាងមានទាំងអស់គ្រប់មុខដោយសារតែយើងបានដាំពូជសេនាសនៈតុកអានឹងដូចគេបកាយស្ទូចគេបកាយរត្រីអ្នកធ្វើអូតែលធ្វើផ្ទះសនៈគេបកាយរលុយឲ្យតែមានភ្ញៀវទៅដេកច្រើនគេបានលុយអ្នកធ្វើផ្ទះសនៈ
ao ta miền nhiều ta đê chán cái bàn lôi cho dương thưa bờ hia bạc cài rô ấy đài bạc cài rô bon taการนานๆล้างบะเฮียยังบานบอลนานๆให้กับท่านโจบะเฮียยังบานบอลลูกแต่เธอปอสดลูกแต่เธอบอลไอเลยน้องยืงเนี่ยบานบอลตั้งอ้อนั่นยมนะบานตั้งยุบบานตั้งไงบานเตวดาเชียคลานังเกียร์ถาปองอะไรบานจะยืงเชียคลานอมขณีกอสางลายปิตบงลอยลูกในแต่ขนมปรีเตปองบัวหอยมอปองดักฉบับถารุกขมูลเสนาเสนังในสายปปจีตัดเตยีเวชีเวียงอุตสาหะการในยาวเนี่ยบัวหอยเตาตาสไลดำเชื่อมลุกเชื่อจิตตีสำนักพระอาสไลดราบดอลอชีวิตปันแต่บสันจิเมียนกิทัวอัตเรกเลียบทัวกดทัวสลาทัวเปรียวิเฮียทัวประสาทรุงแถวทัวกุเฮียพนมกุเฮียการเองทะเลเอาเนื้อตัวเนื้อจ้ะจนนอนนุปิโคสองลูกเนื้อตะขนงปรีอัตอนเมียนเตียอัตอนเมียนกอดที่โยมายก็สรับเรียนจะกะหะสิทธิเจนมาเป็นลำล้างเคยลูกในขนงปรีก็สัวทันดิกุนสังกะไลนาลูกธาธรรมะกะไลนี่ลูกองมุ้ยกะไลนุองนุกะไลนุให้สังขนงปรีจังจ้องเบอร์เมฆเพลียงเมฆอัลลัมมาไม่เตอตามตำนานน้องทั้งไปยังอดเมียนกะไลบ้านเรียนจะกะหะสิทธิจงกอซาปนปปุตมันตอนอาณญาตเรื่องนี้บานปะองอาณญาตอาเตเรกเลียบเอาเบอร์เมนกิทัวกดทัววัดเอาเนื้อตัวเนื้อจ้ององนาจงเนื้อปรีก็เนื้อเตอปนเบอร์จงเนื้อวัดกิทัวเอาก็เนื้อเตอบานรวงบานประสาทไอ้ก็ตัวเนื้อจ้องเรียนจะกะหะสิทธิจับประดามกอสร้างไปเฮียวิเฮียมามัดนี่เปรมาทัศนาสนะเต้กะไลชิโรกะไลเนื้อเต้โดยเฉพาะวิเฮียนั้นเปรทาวัดก็บ้านเปรทัศนาสนะกะไลชิโรกเนื้อก็บ้านเปรทาอารามเปรทาตีกะไลสำหรับจิโรกาวน์ก็บ้านเมนจิโรงอุปสดเตสรันยังดักดอลลาร์เป็นกอดกอสร้างบ้าน60 ขนองประเกณฑ์ลุกอัดหินตัวประปุ่นตอนอนุญาตอะไรปองอนุญาตเอาอยู่ตัวให้มันดังเวทำไมเวดักประเกณฑ์ตัวคล้วนกันลุกสักตั้งรู้เรื่องตั้งอ๋อจังบ้านปองเอาเวจีซองตั้งผมใบตื้อก็กาดลางกาเวจีซองตั้งผมใบตื้อเอาดักจีสมบัติกรุพรระบอบซองบ้านไปเฮียมุนเก60 ขนองโยม60 กะไลให้ก็สรับแต่อนาถบรรณกะเศรษฐีเนยสาวัตไทยมโรซีจมวยเรจิกะเศรษฐีดังเรื่องนังเต้ก็เฉียดล้าจ้องประกาศวัดทำไมโยมหมายก็ตื่นเต้นได้วิชโมเจตประกาศวัดทำไมดูยังเธอทำไมอย่างจังอะให้ก็มอรัตเนียปองถ้าปองเอาฉับนิมนต์เติมใส่ศาสนาเนยสาวัตไทยขยมปองเต็งวัดเต็งได้เธอวัดทำไมประเกณฑ์ถวายปองดอลลาร์ปนยิงเติบานติงได้ไปชิมเจตก่อสร้างวัดชิมทำวัดจิตแต่ปนนังบานกดทมบุญหนึ่งตีเวทวายป้องสรับตะวิสาขายนองวิญเฉียดคลาจงถือวัดได้ก็ถือวัดปปีเรียมทวายป้องตียิดระบอกป้องไอ้เนาะก็ถือวัดนิโครทีเรียมทวายป้องตีปุตตบรสัตจนวนคล้อยกนอมขณีก่อสร้างวัดปตอมาต้นละสอบไงหนึ่งจังเตยนายมนะนี่ประวัติการชีวัดอารามโดยสิ่งใดสิ่งใคร